សៀមនេះមិនមែនជាជនជាតិនៅលើទឹកដីសៀមសប្តាហ៍ទេជាជនជាតិដែលមកពីប្រទេសចិនខេត្តយូណានសៀមនេះក្រុមកុលសម្ព័ន្ធជាចៅទាំងប្រុសទាំងស្រីរបស់របរស៊ីធ្វើចៅចូលទៅរុករៀនទន្ទ្រានប្រជាពលរដ្ឋចិននៅខេត្តយូណានណាក៏រដ្ឋាភិបាលនៃប្រទេសចិនហ្នឹងគេចាត់វិធានការគេកម្ចាត់ដេញចេញពីស្រុកទេអត់ឲ្យនៅម្ល៉េះហើយជនជាតិសៀមនេះក៏ធ្វើអន្តោប្រវេសន៍ចេញពីខេត្តយូណានមកអន្តោប្រវេសន៍គឺចេញមករកទីតាំងភូមិករនៅថ្មីក៏ដល់អន្តោប្រវេសន៍មកដល់មកនៅលើទឹកដីកម្ពុជាអញ្ចឹងណាដីសៀមសប្តាហ៍នេះដីកម្ពុជាយើងពីសង្គមណាបងហើយនឹងដីរបស់ម៉ូនប្រទេសម៉ូនមួយសៀមលេបអស់ជនជាតិម៉ូនហើយនឹងទឹកដីកម្ពុជាទឹកដីកម្ពុជាយើងវាយកបាន37ខែសប្តាហ៍នេះយ៉ាងបើច្រើនជាងដីយើងដែលសេសសល់តែ25ខែក្រុងទេហើយ25ខែក្រុងនេះมันជាធំប្រមាណទេតូចបខេត្តដែលវាយកឲ្យធំណាបងមានវិសាលភាពធំបានទាំងប្រាសាទបុរាណយើងប្រាសាទដែលសាងពីថ្មពីអត់ដែលប្រាសាទនៅលុបបូរីនៅភីម៉ាយនៅអង្គររាជសាតែប្រាសាទយើងទាំងអស់នេះសន្តិរាជញញាតចាតែរឿងអតីតកាលយើងខ្មែរអត់បានគិតទេថាវាកន្លងហួសទៅហើយក៏សុខចិត្តនៅស្ងៀមដែរតែឥឡូវមហិច្ឆតារបស់សៀមមិនស្ងប់ចង់បានលេបទឹកដីយើងឲ្យអស់តែហ្មងបងហើយយើងនិយាយមើលមកតែខ្មែរសូរ៉ែនខ្មែរស៊ីសកេតខ្មែរអង្គររាជខ្មែរប្រជាជាតិសោះតែខ្មែរទាំងអស់ដែលសៀមវាមកយកទៅត្រួតត្រាខ្មែរទាំងអស់នោះនៅក្រោមការគ្រប់គ្រងរបស់សៀមមិនដឹងទៅណាបើភូមិកំណើតខ្លួននឹងហ្នឹងក៏នៅទៅញោមទៅសរិនអីទៅបើមិននិយាយខ្មែររញោនេះភាសាខ្មែរបើទៅបរិរាមទៅអង្គររាជអីហ្នឹងសិតតែខ្មែរញ៉ាតមកសុំលើកប្រវត្តិរបស់សៀមគឺមិនចាប់តែបើចង់លេបយកទឹកដីយើងឲ្យអស់លីពីមុនមានកម្ពុជាក្រោមខ្មែរក្រោមខ្មែរកណ្ដាលខ្មែរលើឥឡូវចង់លេបខ្មែរកណ្ដាលឲ្យអស់លីកុំឲ្យមានខ្មែរកណ្ដាលទៀតមកណាវត្ថុបំណងរបស់សៀមនោះបងម្ល៉េះឲ្យការរើរុះស្រុកទេ